ជំពូក11កាលមកជិតដល់ក្រុងយេរូសាឡឹមដល់ភូមិបេតផាសេនិងបេថានីទន្ទឹមនឹងភ្នំដើមអូលីវហើយនោះទ្រង់ចាត់សិស្ស2នាក់ឲ្យទៅដោយបន្ទូលថាចូលទៅឯភូមិខាងមុខនោះកាលណាចូលទៅដល់នោះនឹងឃើញកូនលាគេបានចងទុកដែលឥតមានអ្នកណាទាន់ជិះនៅឡើយចូលស្រាយដឹកនាំវាមកបើអ្នកណាសួរថាស្រាយវាធ្វើអីនោះត្រូវឆ្លើយថាព្រះអង្គម្ចាស់ទ្រង់ត្រូវការនឹងវារួចគេនឹងឲ្យវាមកហើយអ្នកទាំងពីរក៏ទៅឃើញកូនលាគេចងទុកនៅមាត់ទ្វារត្រង់កន្លែងភ្លើងប្រសពរួចក៏ស្រាយវាឯពួកអ្នកខ្លះដែលឈរនៅទីនោះគេសួរថាអ្នកស្រាយកូនលាធ្វើអីអ្នកទាំងនោះឆ្លើយប្រាប់ដូចជាព្រះយេស៊ូវទ្រង់បង្គាប់រួចគេក៏បើកឲ្យអ្នកទាំងពីរដឹកនាំកូនលាមកឲ្យព្រះយេស៊ូវរួចក្រាលអាវលើវាហើយទ្រង់ឡើងគង់មានមនុស្សជាច្រើននាំគ្នាក្រាលអាវខ្លួននៅផ្លូវហើយខ្លះទៀតកាច់មែកឈើយកមករាយតាមផ្លូវដែរឯពួកអ្នកដែលដើរហែមុខក្រោយគេស្រែកឡើងថាហូសាណាព្រះអង្គដែលយាងមកដោយនៅព្រះនាមព្រះអង្គម្ចាស់ទ្រង់ប្រកបដោយព្រះពររាជនៃលោកដាវីតជាអយ្យកោយើងរាល់គ្នាដែលមកដោយនៅព្រះនាមព្រះអង្គម្ចាស់ក៏ប្រកបដោយព្រះពរដែរហូសាណានៅស្ថានដ៏ខ្ពស់បំផុតនោះព្រះយេស៊ូវទ្រង់យាងចូលទៅក្នុងក្រុងយេរូសាឡិមក៏ទៅក្នុងព្រះវិហារកាលទ្រង់ទតជុំវិញមើលសពគ្រប់ទាំងអស់ហើយនោះក៏យាងទៅឯបេថានីព្រមទាំងពួក12ផងត្បិតថ្ងៃកាន់តែទៀបណាស់ហើយថ្ងៃស្អែកឡើងកាលបានចេញពីបេថានីមកនោះទ្រង់ក៏ឃ្លានទ្រង់ទតឃើញដើមល្វាមួយពីចម្ងាយដែលមានសន្លឹករួចទ្រង់យាងទៅមើលក្រែងរកបានផ្លែខ្លះតែកាលទៅដល់នោះឃើញមានតែស្លឹកទទេព្រោះមិនទាន់ដល់រដូវនៅឡើយនោះទ្រង់មានបន្ទូលទៅដើមនោះថាកុំឲ្យអ្នកណាស៊ីផ្លែឯងទៀតជារៀងរៀបដរាបទៅពួកសិស្សទ្រង់ក៏លើព្រះយេស៊ូវទ្រង់យាងទៅដល់ក្រុងយេរូសាឡិមកាលបានចូលទៅក្នុងព្រះវិហារហើយនោះក៏តាំងដេញពួកអស់អ្នកដែលលក់ដូរក្នុងព្រះវិហារចេញទ្រង់កាប់ទុករបស់ពួកអ្នកដែលដូរប្រាក់នឹងជើងម៉ានៃពួកអ្នកលក់ប្រៀបក៏មិនព្រមឲ្យអ្នកណាលីសែងអ្វីដើរកាត់ព្រះវិហារឡើយទ្រង់បង្រៀនគេថាតើគ្មានសេចក្តីចែងទុកមកទេឬអីថាដំណាក់អញត្រូវហៅជាទីអធិដ្ឋានសម្រាប់គ្រប់អស់ទាំងសាសប៉ុន្តែអ្នករាល់គ្នាបានយកធ្វើជារោងចោលវិញពួកសង្គ្រាចនិងពួកអាចារ្យក៏លឺហើយគេរកឱកាសធ្វើយ៉ាងណានឹងបំផ្លាញទ្រង់ចេញត្បិតគេខ្លាចទ្រង់ដោយព្រោះបណ្ដាមនុស្សទាំងអស់គ្នាមានសេចក្តីអស់ចារក្នុងចិត្តចំពោះសេចក្តីដែលទ្រង់បង្រៀនដល់ល្ងាចទ្រង់យាងចេញពីទីក្រុងទៅលុះព្រឹកឡើងកំពុងដែលដើរតាមផ្លូវទៅនោះពួកសិស្សឃើញដើមល្វានោះស្វិតក្រៀមតាំងតែពីរឹសឡើងពេត្រុសក៏នឹកឃើញហើយទូលទ្រង់ថាលោកគ្រូមើលដើមល្វាដែលលោកដាក់បណ្ដាសានោះក្រៀមស្វិតទៅហើយព្រះយេស៊ូវទ្រង់ឆ្លើយថាចូលមានសេចក្តីជំនឿដល់ព្រះចុះត្បិតខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាបើអ្នកណានិយាយទៅភ្នំនេះថាចូលរើចេញពីទីនេះទៅធ្លាក់ក្នុងសមុទ្រចុះដោយឥតសង្ស័យក្នុងចិត្តគឺជឿជាក់ថាសេចក្តីអ្វីដែលខ្លួនថានឹងបានកើតមកពិតនោះនឹងបានដោយប្រាថ្នាគ្រប់ជំពូកទាំងអស់ដោយហេតុនោះបានជាខ្ញុំប្រាប់អ្នករាល់គ្នាថា
គ្រប់ទាំងសេចក្តីអ្វីដែលអ្នករាល់គ្នាអធិដ្ឋានសូមចូលជឿថាបានហើយនោះនឹងបានមែនហើយកាលណាអ្នកឈរអធិដ្ឋានបើអ្នកមានហេតុអ្វីនឹងអ្នកណានោះត្រូវអត់ទោសឲ្យគេសិនដើម្បីឲ្យព្រះវោបិតានៃអ្នករាល់គ្នាដែលគង់នៅស្ថានសួគ៌បានអត់ទោសគ្រប់ទាំងសេចក្តីកំហុសរបស់អ្នករាល់គ្នាដែរតែបើអ្នករាល់គ្នាមិនអត់ទោសទេនោះព្រះវោបិតានៃអ្នកដែលគង់នៅស្ថានសួគ៌ទ្រង់ក៏មិនអត់ទោសសេចក្តីកំហុសរបស់អ្នករាល់គ្នាដែរនោះក៏មកដល់ក្រុងយេរូសាឡិមម្ដងទៀតរួចកាលទ្រង់កំពុងតែយាងក្នុងព្រះវិហារនោះពួកសង្គ្រីតពួកអាចារ្យនិងពួកចាស់ទុំគេមកឯទ្រង់ហើយទូលសួរថាអ្នកធ្វើការទាំងនេះដោយអាងអំណាចអ្វីតើអ្នកណាបានបើកអំណាចនេះឲ្យអ្នកធ្វើតែព្រះយេស៊ូវទ្រង់មានបន្ទូលទៅគេថាខ្ញុំនឹងសួរអ្នករាល់គ្នាពីសក្តីមួយដែរចូលឆ្លើយប្រាប់ខ្ញុំសិននោះខ្ញុំនឹងប្រាប់ឲ្យអ្នកស្គាល់អំណាចដែលខ្ញុំអាចនឹងធ្វើការទាំងនេះដែរឯបុណ្យជំនួយរបស់យូហានតើមកពីស្ថានសួគ៌ឬពីមនុស្សចូលឆ្លើយប្រាប់មកនោះគេរិះគិតគ្នាថាបើយើងថាមកពីស្ថានសួគ៌នោះវានឹងសួរយើងថាដូច្នេះហេតុអ្វីបានជាអ្នករាល់គ្នាមិនបានជឿគាត់តែបើយើងឆ្លើយថាមកពីមនុស្សនោះខ្លាចពួកបណ្ដាជនត្បិតមនុស្សទាំងអស់រាប់យូហាននេះទុកជាហោរាមែនគេក៏ទូលឆ្លើយថាយើងមិនដឹងទេហើយទ្រង់មានបន្ទូលឆ្លើយថាដូច្នេះខ្ញុំក៏មិនប្រាប់ឲ្យអ្នករាល់គ្នាដឹងពីអំណាចអ្វីដែលខ្ញុំអាងនឹងធ្វើការទាំងនេះដែរ